ha ha លើកវ៉ាញ់លើកវ៉ាញ់ទៅមកទៅវ៉ាយរបស់អាចកើតម៉ៃម៉ៃជិយជិយម្ដាយណៃលើកយកជើងទៅទៀតនេះស្បែកជើងណាទៅមែនម្ដាយមួយទូកមួយហ្អីមកជន់បាជន់ស្មៅស្មៅហ្នឹងបានណាអោះចាស់ត្រៃណានប៉ុណ្ណានេះបងចូលទីក្រាញ់
បានមួយហើយយើងទៅដាក់អូយមកវិញតោត្រូវចន្តិចន្តិចដាក់នឹងមកព្រៃអស់